សួស្តីជំរាបលាអ្នកនរអគ្នាលេងត្រូវបាត់ខានជួបគ្នាយូរអូនមានកូនហើយឥឡូវយើងចូលទៅការរៀន intro វគ្គ1អញ្ចឹងវគ្គ1ដំបូងយើងផ្ដើមពីខ្សែទី3ខ្ទង់ទី2ហើយខ្សែទី4ខ្ទង់ទី4ហើយខ្សែទី4ខ្ទង់ទី2ហើយខ្សែទី4ខ្ទង់ទី4វិញម្ដងទៀតខ្សែទី3ខ្ទង់ទី2ហើយខ្សែទី3ខ្ទង់ទី4ហើយខ្សែទី3ខ្ទង់ទី4មកសាទៀតជាងគេហើយយើងអស់មកខ្ទង់ទី6ណាហើយខ្សែទី2ខ្ទង់ទី5ជាងគេហើយយើងអស់មកខ្ទង់ទី7ម្ដងទៀតហើយវគ្គ1ពីដើមឡើងវិញយឺនណាហើយយើងចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី2ខ្ទង់ទី5ហើយខ្សែទី2ខ្ទង់ទី7ហើយខ្សែទី1ខ្ទង់ទី5ហើយខ្សែទី2ខ្ទង់ទី7ម្ដងទៀតហើយយើងមកខ្សែទី2ខ្ទង់ទី5ហើយខ្សែទី3ខ្ទង់ទី6យើងកែឲ្យយើងអស់ថយក្រោយមកខ្ទង់ទី4ណាម្ដងទៀតហើយពីដើមឡើងវិញណាបន្ទាប់មកយើងមកខ្សែទី3ខ្ទង់ទី2ហើយខ្សែទី3ខ្ទង់ទី4យើងកែឲ្យយើងអស់មកខ្ទង់ទី6ណាហើយខ្សែទី2ខ្ទង់ទី5ហើយខ្សែទី3ខ្ទង់ទី6ម្ដងទៀតហើយវគ្គ2ពីដើមឡើងវិញណាយឺតហើយយើងចូលដល់វគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី3ខ្ទង់ទី11ហើយខ្សែទី1ខ្ទង់ទី12យើងកេះឲ្យយើងអមមកខ្ទង់ទី14ណាម្ដងទៀតហើយយើងមកខ្សែទី1ខ្ទង់ទី12ហើយយើងឡើងខ្សែទី2ខ្ទង់ទី12ម្ដងទៀតឡើងវិញណាតោះមកយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី12ម្សាទៀតយើងកេះឲ្យយើងអស់មកខ្ទង់ទី14ហើយខ្សែទី2ខ្ទង់ទី12ម្ដងទៀតហើយវគ្គ3យឺតឡើងវិញណាម្ដងទៀតហើយយើងចូលដល់វគ្គ4អញ្ចឹងវគ្គ4យើងផ្ដើមពីខ្សែទី4ខ្ទង់ទី9ហើយខ្សែទី4ខ្ទង់ទី11ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី3ខ្ទង់ទី11ម្ដងទៀតហើយយើងចាប់ផ្ដើមពីខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី9ម្ដងទៀតហើយពីដើមឡើងវិញសិនបន្ទាប់មកយើងចាប់ផ្ដើមពីខ្សែទី3ខ្ទង់ទី9នឹងម្សាទៀតហើយខ្សែទី3ខ្ទង់ទី11ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី12យើងកែឲ្យយើងអស់មកខ្ទង់ទី14ណាហើយខ្សែទី1ខ្ទង់ទី12ហើយខ្សែទី1ខ្ទង់ទី14ម្ដងទៀតម្ដងទៀត
lời vẹt bốn bị đam lang mình nhé. Mà đòn tiếp. Lời chọn cõi vẹt pram, chân vẹt pram chân pram bị xa thì pí tung ti bồng bớ. Hai xa thì pí tung ti pram. Hai xa thì bấy tung ti bồng muối. Mà đòn tiếp. Hai dừng mặc xa thì bấy tung ti bốn. Hai xa thì bấy tung ti bồng muối. Hai xa thì pí tung ti pram, dừng kia hai dừng ô mặc tung ti bồng bớ. Lời vẹt pram. Vì đam năng nguyên dị dưỡng á. Mà đoàn tiếp. Hello, em lên cái đá mê mê lao mình xa tiếp á.